A lot of people say they can't have cold. មនុស្សជាច្រើនប្រាប់ថាពួកគាត់មិនអាចទទួលទានភេសជ្ជៈត្រជាក់ខ្លាំងបានទៀតទេព្រោះពួកគាត់មិនចង់ជួបបញ្ហាស្រីថ្មីពេលញ៉ាំការ៉េមឬផឹកកាហ្វេក៏ធ្វើឲ្យឈឺថ្មីព្រឺខ្ញាក់ខ្ញាក់ដែរនោះមានន័យថាអ្នកកំពុងមានបញ្ហាថ្មីស្រីហើយខ្ញុំសូមណែនាំឲ្យប្រើថ្នាំដុសថ្មី Sensodyne Sensodyne ទប់ស្កាត់ការឈឺចាប់តាមរយៈការមានសកម្មភាពទៅលើសរសៃប្រសាទនៅក្នុងមណ្ឌលថ្មីបន្ទាប់ពីប្រាពួកគាត់បានត្រឡប់មកវិញហើយប្រាប់ថាថ្នាំដុសថ្មីនេះមានប្រសិទ្ធភាពហើយមិនចង់ប្រើថ្នាំដុសថ្មីផ្សេងទៀតទេ